ំនត់ហេតុក្នុងជំរឿបេះដូងអ្វីដែលបានកត់ត្រាជាសំដីបោប្រាអូនថាសពការព្រងើចូលចិត្តការណែបនិតពេលអបសុខទើបរបងដឹងខ្លួនឯងពេលសូសេរឿងស្នេហាបានយកបេះដូងខ្លួនដាក់ទំពួចុងក្រោយចាំអូនចាំយូរពីបាត់ភ្នែកទូស្រែកយំសូមញ៉ាំគុលស្នេហាជាវិញស្នេហាឈឺហើយឈឺហើយយំហើយទាំងភ្នែកដែលយំលុបមិនជ្រះអក្រើក្នុងសៀវភៅឆ្លងបាញ់ចង្កាឈឺចាប់នឹកដល់ពាក្យពូអូនសែនក្រុមចិត្តពូព្រមស្នេហាឈឺហើយឈឺហើយយំហើយទាំងភ្នែកដែលយំជាបើមិនជារោពូមេស្នេហ៍ជាថ្មីសេរឿងស្នេហាបានយកបេះដូងខ្លួនដាក់ទំពួចុងក្រោយចាំអូនចាំយូរពីបាត់ភ្នែកទ្រូងស្រែកយំសូមប្រាប់មកខ្លួនស្នេហាជាវិញស្នេហាឈឺហើយឈឺហើយយំហើយទាំងភ្នែកដែលយំលុបមិនជ្រះអក្រើកក្នុងសៀវភៅឆ្លងបាញ់ចង្កាឈឺចាប់នឹកដល់ពាក្យពូពូអូនសែនក្រុមចិត្តពូប្រមាណអូស្នេហាឈឺហើយឈឺហើយយំហើយទឹកភ្នែកដែលយំព្យាបាល